អញ្ចឹងទេសូមឲ្យបងប្អូនយើងដែលជ្រើសរើសយកជំរើសនៃប៉ឹងទៅបាទទោះបីជាខាត់ពេលបន្តិចបន្តួចប៉ុន្តែវាមានផលប្រយោជន៍រួមបាទកុំគិតថាអត់បានដែលអ្វីដែលយើងត្រឡប់មកវិញឬក៏គេមកតែតែទួចបំផុតនោះគឺថាកុំគិតអញ្ចឹងអីសូមឲ្យនៃប៉ឹងបាទសូមឲ្យប៉ឹងទៅសមាជិកពាក់ព័ន្ធបាទសូមអរគុណប្រធានបទនៅថ្ងៃនេះគឺខ្ញុំនិយាយពាក់ព័ន្ធទៅនឹងរឿងបងប្អូនបាទចាញ់បោកគេហើយហេតុអ្វីក៏មិននាំគ្នាទៅដាក់ពីបណ្ដឹងឲ្យសមាជិកជួយរងយុត្តិធម៌ការលើកប្រធានបទនេះគឺក្រោយពីឃើញបងប្អូនយើងបានចាញ់បោកច្រើនពាក់ព័ន្ធការទិញទំនិញតាមអនឡាញបាទហើយអ្នកដែលចាញ់បោកភេកធំជាងគេគឺភេកភីយ៉ាអនឡាញសອບតែម្ដងបាទភេកនេះគឺជាភេកនៃមុខសញ្ញាធំដែលយើងកំពុងតែធ្វើការផ្សព្វផ្សាយជារៀងរាល់ថ្ងៃហើយមិនមែនមានតែផេកនេះមួយទេគឺមានផេកជាច្រើនទៀតក៏មានលក្ខណៈឆោបោកផងដែរឆោបោកនេះគឺមានលក្ខណៈផាក់ផាយគ្នាទេបាទគឺការកំងអវ៉ាន់ហើយមិនបានអវ៉ាន់ទេបាទគឺប្លុកយើងចោលតែម្ដងហើយខ្ញុំឃើញមតិបងប្អូនប្រជាពលរដ្ឋបាទហើយគាត់បានប្រាប់ខ្ញុំថាចោះមិនប្រាប់ឲ្យបងប្អូនដែលចាញ់បោកគេនេះទៅដាក់ពាក្យបណ្ដឹងទៅបាទនេះគាត់ប្រាប់មកខ្ញុំអញ្ចឹងណាចឹងខ្ញុំក៏បានណែនាំទៅឲ្យបងប្អូនប្រជាពលរដ្ឋដែរលោកចាញ់បោកបាទពីការឆោបោកតាមអនឡាញនេះបាទមិនថាជីកម្ចីតាមអនឡាញមិនថាការទិញអវ៉ាន់តាមអនឡាញមិនបានអវ៉ាន់ហើយគេប្លុកចោលឬក៏ការឆោបោកផ្សេងផ្សេងទៀតបាទតាមប្រព័ន្ធអនឡាញនេះខ្ញុំថាហេតុអ្វីក៏មិនទៅដាក់ពាក្យបណ្ដឹងទៅចឹងហេតុផលដែលបងប្អូនយើងប្រាប់ខ្ញុំគឺមានហេតុផលច្រើនទី1បងប្អូនយើងលើកឡើងថាលុយចាញ់បោកតិចខ្លះ20រៀល30រៀល40រៀល50រៀលជាដើមបាទនៅក្នុងម្នាក់បញ្ជាក់ថានៅក្នុងម្នាក់គឺចាញ់បោកប៉ុណ្ណឹងបាទទី2គាត់ថាទៅខាតពេលវេលាបាទខាតពេលវេលាទៅរកសមាជិកកិច្ចក៏មិនដឹងថាទៅរកស្ថាប័នណាស្ថាប័នណីដែរបាទនេះជាហេតុផលទី2សម្រាប់ហេតុផលទី3គាត់បញ្ជាក់ថាដូចជាមិនសូវមានជំនឿដោយសារតែរឿងយើងវាតូចដែរហើយរឿងចាញ់បោក20 30ដុល្លារក្នុងម្នាក់បញ្ជាក់ដែរក្នុងម្នាក់ចឹងគាត់ថាមិនមែនជាជំរឹះដែរនាំឲ្យគាត់ទៅដាក់ពាក្យបណ្ដឹងទេចឹងជំរឹះរបស់គាត់មានអីមានតែផ្សាយព័ត៌មានផុសតាមបណ្ដាញសង្គម Facebook នឹងឯងពាក់ព័ន្ធករណីដែលបងប្អូនវិជ្ជាជីវៈយើងបាទបានចាញ់បោកតាមប្រព័ន្ធអនឡាញនេះហើយមិនយកជំរឹះនៃការដាក់ពាក្យបណ្ដឹងទៅកាន់សមាជិកទេគឺខ្ញុំបានធ្វើបទសម្ភាសន៍មួយបាទទៅលោកបណ្ឌិតទូសុខៈដែលជាអ្នកនាំពាក្យរងសួរមកផ្ទៃដើម្បីឲ្យលោកបានឆ្លើយតបបញ្ហានេះអញ្ចឹងខ្ញុំសូមចាក់សំឡេងលោកទូសុខៈដែលជាអ្នកនាំពាក្យរងសួរមកផ្ទៃឲ្យបងប្អូនស្ដាប់ទាំងអស់គ្នាតើលោកមានការលើកឡើងបែបណាបាទជុំវិញថាយើងបានចាញ់បោកគេហើយហើយយើងមិនយកជំរឿនៃការដាក់ពាក្យបណ្ដឹងទៅស្ថាប័នមានសមត្ថកិច្ចអញ្ចឹងសូមស្ដាប់ការលើកឡើងរបស់លោកបណ្ឌិតទូសុខៈសិនករណីឆោបោកតាមអនឡាញហ្នឹង
គឺមិនមែនជារឿងថ្មីទេគឺជារឿងដែលកើតឡើងយូរដែរហើយហើយកើតឡើងជារឿយរឿយសម្រាប់បងប្អូនយើងដែលអត់បានដឹងរឿងឬក៏ពុំបានគិតដែលបានដឹកដល់គឺថាតែងតែអ្នកចាញ់បោកគេជាដើមហូរហាយយើងទៅបាទសម្រាប់ការបោះបង់ពាក្យប្តឹងខ្ញុំយល់ឃើញថាមិនមែនជាជំរឿនល្អទេជាជំរឿនមួយដែលនាំឲ្យជនឆោបោកកាន់តែមានឱកាសនៅក្នុងការបន្តឆោបោកតទៅទៀតបាទត្រូវតែប្តឹងទៅកាន់សមត្ថកិច្ចមូលដ្ឋានដូចជាប៉ូលិសនគរបាលឬក៏អធិការដ្ឋានជាដើមហូរហាយដើម្បីអីគឺដើម្បីឲ្យសមត្ថកិច្ចលោកនៃបានទទួលដំណឹងថា Facebook នេះឬក៏ Page នេះឆោបោកឬក៏ប្រព្រឹត្តអំពើបែបនេះអំពើបែបនោះដើម្បីគេបូកសរុបធ្វើរបាយការណ៍នៅក្នុងការនៃកំណត់មុខសញ្ញាផ្សេងៗដូចទៅទៀតបាទតើណាយើងអត់ប្តឹងគឺសមត្ថកិច្ចអត់អាចដឹងទេយើងដឹងទាំងអស់គ្នាហើយថារឿងប្រព័ន្ធអនឡាញតែ Facebook អីនេះគឺថាវាហាក់បីដូចជានៅក្នុងលំហសមុទ្រនៅក្នុងទឹកសមុទ្រឬក៏នៅក្នុងលំហអាកាសដែលយើងពិបាកនៅក្នុងការកំណត់ដែលយើងពិបាកនៅក្នុងការនៃស្រាវជ្រាវរកដែរបាទពីព្រោះតលតែយើងមាន friend ជាមួយគ្នាបានយើងអាចឃើញគ្នាចឹងទេមិនមែនមានន័យថានរណាក៏ដឹងរឿងនរណាក៏ដឹងឬក៏ស្គាល់ Facebook នេះឬក៏ Page នេះហើយបានទេនេះហើយដែលយើងពិបាកនៅក្នុងការទប់ស្កាត់ផងពិបាកនៅក្នុងការបង្ក្រាបផងតែវាតតែមានជនរងគ្រោះដែលផ្ដាល់នៅដំណឹងជាបន្តបន្ទាប់មកទើបធ្វើឲ្យសមត្ថកិច្ចអាចណែប្រមូលផ្ដុំនៅព័ត៌មានឬក៏ធ្វើបញ្ជីនៅ Facebook ឬក៏ Page ដែលប្រព្រឹត្តអំពើឆោបបោកហ្នឹងហើយឈានទៅដល់ការរកការវិធីសាស្ត្របច្ចេកទេសដើម្បីណែតាមដាននិងឈានទៅដល់ការកំណត់នៅមុខសញ្ញាឬក៏ទីតាំងហើយនឹងបង្ក្រាបឲ្យបានណែកថាអាជីវបន្តបន្តជាដើមអញ្ចឹងទេជំរឹះទី1កុំគិតថាលុយយើងតិចតួចប៉ឹងមិនបានលុយអាហ្នឹងគឺថាសុំកុំណែយកជំរឹះហ្នឹងគឺគួរតែប៉ឹងហើយសមត្ថកិច្ចលោកណែទទួលបណ្ដឹងទៅដើម្បីលោកកត់ត្រានៅក្នុងណែបញ្ជីរបស់លោកហើយលោកអាចនឹងធ្វើរបាយការណ៍រួមវិធម្លៃប្រចាំអាទិត្យប្រចាំសប្ដាហ៍ប្រចាំខែប្រចាំស្អីហ្នឹងដើម្បីរៀបការជូនទៅថ្នាក់លើបន្តបន្តទៀតធ្វើការងារតាមបច្ចេកទេសហើយតាមនីតិវិធីបាទអញ្ចឹងគេសូមឲ្យបងប្អូនយើងណែជ្រើសរើសយកជំរើសណែប៉ណ្ដឹងទៅបាទទោះបីជាខាត់ពេលបន្តិចបន្តួចប៉ុន្តែវាមានផលប្រយោជន៍រួមបាទកុំគិតថាអត់បានណែអ្វីដែលយើងត្រឡប់មកវិញឬក៏គេមកតែតិចតួចបំផុតនោះគឺថាកុំគិតចឹងអីសូមឲ្យណែប៉ណ្ដឹងបាទសូមឲ្យប៉ណ្ដឹងទៅសមត្ថកិច្ចពាក់ព័ន្ធបាទសូមអរគុណបាទបងប្អូនអរគ្នានេះគឺជាការលើកឡើងរបស់លោកបណ្ឌិតទូចសុខៈបាទដែលជាអ្នកណនពាក្យរងក្រសួងមកផ្ទៃដែលខ្ញុំបានធ្វើបទសម្ភាសជាមួយគាត់ដើម្បីលើកឡើងពីបញ្ហាដែលបងប្អូនប្រជាពលរដ្ឋយើងបានចាញ់បោកបាទតាមអនឡាញនេះហើយហេតុអ្វីក៏មិនយកជំរឿននៃការប្តឹងទៅអាជ្ញាធរមានសមត្ថកិច្ចអញ្ចឹងខ្ញុំមិនបកស្រាយទៀតទេដោយសារតែមានការលើកឡើងរបស់អ្នកណនពាក្យរងក្រសួងមកផ្ទៃហើយអញ្ចឹងខ្ញុំចូលប្រធានបទយើងវិញការឆោបបោកតាមប្រព័ន្ធអនឡាញមានច្រើនប្រភេទបាទមានច្រើនប្រភេទអញ្ចឹងខ្ញុំរៀបរាប់ជាត្រួសត្រាចុះទី1ការកម្ចីតាមអនឡាញនេះក៏ឆោបបោកដែរហើយអង្គភាពសារព័ត៌មានកម្ពុជាឈ្នះក៏បានធ្វើការផ្សព្វផ្សាយជាបន្តបន្ទាប់បាទហើយមានបងស្រីម្នាក់ចាញ់បោករហូតដល់ទៅ20,000ដុល្លារនោះខ្ញុំបានផ្សាយហើយអញ្ចឹងបងប្អូនអាចចូលទៅទស្សនាបានទី2ពាក់ព័ន្ធទៅនឹងការវិនិយោគបាទតាមអនឡាញនេះក៏ឆោបោកដែររឿងនេះមិនមែនជារឿងថ្មីទេប៉ុន្តែ
នៅតែបន្តកើតមានឡើងនៅក្នុងចេតនាទុច្ចរិតដដែលក្នុងការឆោបោកបងប្អូនប្រជាពលរដ្ឋឲ្យតែបងប្អូនប្រជាពលរដ្ឋយើងមានការធ្វើប្រហែលមានការដងខ្លួនចង់ចំណេញនិងធ្លាក់ចូលក្នុងរណ្ដៅនៃការឆោបោកតាមអនឡាញក្នុងការវិនិយោគនេះដដែលទី3ពាក់ព័ន្ធទៅនឹងការឆោបោកតាមរយៈការទិញទំនិញតាមអនឡាញការទិញទំនិញមានច្រើនប្រភេទមិនមែនថាខោអាវទេសូម្បីតែសម្ភារៈគ្រឿងអេឡិចត្រូនិកឆ្នាំងបាយគ្រឿងអគ្គិសនីផ្សេងៗក៏មានការឆោបោកដែរហើយយុទ្ធសាស្ត្រនៃការឆោបោករបស់ក្រុមជនឆោបោកបាទទី1គាត់បានបង្កើតនៅ page ច្រើនទី2គាត់ធ្វើការ live ឬក៏ផុសរូបភាពណាដែលមានការទាក់ទាញបាទហើយគាត់តែងតែឆ្លងឆ្លើយជាមួយបងប្អូនធ្វើឲ្យបងប្អូនមានទំនុកចិត្តនៅក្នុងការទិញអាវ៉ាន់របស់គាត់ប៉ុន្តែនៅពេលដែលគាត់បានទទួលលុយពីបងប្អូនហើយពួកគាត់តែងតែធ្វើការពន្យាពេលក្នុងចេតនាគិតវិញហើយក៏ប្លុកបងប្អូនចោលតែម្ដងបាទនេះគឺជាយុទ្ធសាស្ត្រនៃការឆោបោកអញ្ចឹងមកខ្ញុំតែងតែក្រើនរំលឹកទៅដល់បងប្អូនជើងពាក់ព័ន្ធការទិញទំនិញតាមអនឡាញហើយដើម្បីបញ្ជៀសឲ្យបានក្នុងការចាញ់បោកគេទំនិញដល់ដៃពិនិត្យឲ្យបានច្បាស់លាស់ត្រឹមត្រូវដែរឬទេត្រូវសាយត្រូវពណ៌ត្រូវអវ័យដែលយើងបានកំងទេចាំទូទាត់លុយតាមក្រោយប្រើនៅវិធីតែមួយនេះបងប្អូនអាចបាទនឹងជឿវាបាននៅក្នុងការចាញ់បោកគេប៉ុន្តែគាត់ថាសម័យនៃការរកស៊ីតាមអនឡាញនេះខ្ញុំបញ្ជាក់ថាមានអ្នករកស៊ីត្រឹមត្រូវហើយក៏មានអ្នករកស៊ីបោកប្រាស់ដែរនៅពេលដែលខ្ញុំបានផ្សាយតែពាក់ព័ន្ធទៅរឿងម្ចាស់ភេកបាទបោកប្រាស់បោកប្រាស់បោកប្រាស់ក៏មានអ្នកលក់អនឡាញខ្លះគាត់បានឆាតរបស់ខ្ញុំគាត់ថាបងជួយនិយាយផងមិនមែនតែម្ចាស់ហាងម្ចាស់ភេកគាត់ឆោបោកបងប្អូនប្រជាពលរដ្ឋតែមួយទេណាបងប្អូនប្រជាពលរដ្ឋខ្លះអ្នកទិញខ្លះគាត់ក៏គោអ្នកលក់ដែរបាទគោអ្នកលក់យ៉ាងម៉េចពេលខ្លះគាត់កំងហើយអត់តាមទូទាត់លុយទេអ្នកដឹកទៅដល់ទីតាំងដែលគាត់បានទម្លាក់លេខទូរស័ព្ទហើយតែក៏មិនលើកម្ចាស់ទីតាំងក៏មិននៅអញ្ចឹងក៏អ្នកលក់គាត់មានការខាតបង់ដែរនេះជាមួយផ្នែកជាការលើកឡើងរបស់អ្នកលក់តាមអនឡាញអញ្ចឹងអ្នកលក់តាមអនឡាញក៏គាត់មានបញ្ហាខ្លះរបស់គាត់អ្នកទិញនេះក៏មានបញ្ហាខ្លះរបស់គាត់ប៉ុន្តែនៅក្នុងសម័យ Digital ដែលទំនើបជាលឿននេះច្បាស់ណាស់បងប្អូនមិនយកជំរើសនៃការដើរផ្សារទេទេបាទការដើរផ្សារគឺនៅមានអ្នកដើរដែរប៉ុន្តែការជំរើសទិញតំណែងតាមអនឡាញវាជាជំរើសមួយដែលងាយស្រួលបាទងាយស្រួលមើលអវ៉ាន់តាមចិត្តបានហើយអាចកំងបានភ្លាមៗអានេះវាជាការវិវត្តនៃបច្ចេកវិទ្យាដែលសម្រួលឲ្យបងប្អូនមានភាពងាយស្រួលអញ្ចឹងខ្ញុំសូមបញ្ចប់នៅវិធានបទនេះចុងក្រោយពាក់ព័ន្ធទៅនឹងការហេតុអ្វីក៏មិនដាក់ពាក្យប្តឹងក្រោយពីរងការឆោបោកខ្ញុំក៏លើកទឹកចិត្តឲ្យបងប្អូនទៅដាក់ពាក្យប្តឹងដែរបាទបើសិនជាបងប្អូនគាត់ថាម្នាក់ឯងមិនអាចដាក់ពាក្យបណ្ដឹងបានទេលុយតិចពេកបងប្អូនគួរតែធ្វើការប្រមូលផ្ដុំគ្នាទៅបាទ10 20នាក់50នាក់100នាក់ដែលបានចាញ់បោកករណីដូចគ្នាឧទាហរណ៍ថាបានចាញ់បែកបោកភេកភីយ៉ាអនឡាញសອບចឹងចុះបងប្អូនត្រូវតែមានការប្រមូលផ្ដុំគ្នាណាមួយទៅហើយឲ្យមានតំណាងម្នាក់ទៅដើម្បីគាត់ធ្វើការងារទាំងអស់នេះមានថាម៉េចគាត់ធ្វើបញ្ជីរៀននាមជូនក្នុងគ្រួសារចឹងទៅបាទចាញ់បោកប្រមាណឈ្មោះអីអីកាច់បោកទៅយើងបានប្រមូលជាឯកសារជាដុំហើយដាក់តែម្ដងទៅកាន់សមាជិកតែម្ដងអញ្ចឹងមានជូនក្នុងគ្រួសារច្រើនអញ្ចឹងសមាជិកលោកក៏មានមូលដ្ឋាននៃពាក្យបណ្ដឹងនេះហើយដើម្បីចាត់វិធានការទៅលើជនឆោបោកផងដែរអញ្ចឹងបងប្អូនអាចប្រើប្រាស់ជំរើសនេះបាននៃការប្រមូលគ្នាទៅហើយបានគ្នាច្រើនទៅដាក់ពាក្យបណ្ដឹងអស់នេះទៅគ្រាន់តែឲ្យមានអ្នកតំណាងម្នាក់ក្នុងការងារនេះបាទអញ្ចឹងអ្វីដែលខ្ញុំឡាយនៅពេលនេះសន្មតតែចប់ប៉ុណ្ណេះចុះសូមអរគុណបងប្អូនអរគុណ